ទៀតមកណាមកតែ2ដែរមក2ហ៎ចុងខែហ្នឹងបាទ5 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 5
តាមមានចាស់ទួតទេនេះ live បងវា live ផងនៅជាប់អាយ៉ាពីមុនចាមកជាប់អាយ៉ាមកលេងរួយតែតាមខ្ញុំហ្នឹងកូនខ្ញុំខំខ្លួនអត់បានតែអត់ទៅមកដល់ហើយចាបាយគាត់មិនញ៉ាំអមបានណាអូខេចាំញ៉ាំលីឲ្យលឿនអស់គ្នាបាទទៅចាំយកដែរមិញមិនជា4ញ៉ាំលីចាំមើលស្រួលតិចតែម៉ូតូរបស់អស់មុនទៅស្លោអាមែននំនេះខ្លាំងណាស់អូវើអូកុលតានេះនំអាំងហ៎អីនំអាំងនេះមកកណោនំអាំងមកកណោសិនខ្លាំងម៉ូតូគេនំអាំងអស់ជីកងអត់ជីមកជីមកមិនមិនជីមកគឺមកយ៉ាងទៅអរិរិជីជីរមមកกันไปกัน
ើបែមកខំលើគាត់ទេได้เลย